ទៅទៅ10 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 10អ្ហ៎ឯ6នឹងអញតឯងចាក់200,000តែខ្ញុំជួយសន្សំអត់វាឲ្យទៅខ្ញុំជួយស្ពនសឺ100,000អត់ហើយដកពូមួយចាក់ដៃឯ6អញមួយលេងឯងបន្តវាឲ្យទៀតតែចោលលេងប្រឹងមិនឈើមិនអាចក្រៃទេអត់មិនអាចលេងលេងពេញលេងទៀតតែចោលមកអាហើយលេងលេងមិនខុសខាងចាំចាក់300,000បាក់ហើយទៅខ្ញុំណាវាយទៅវាជើងទៀតអី4អាឆ្វេងបាក់អាឆ្វេងបាំងកើតទេអូមីលេងមានដល់ទីទៀតដល់ចូលមួយស្មើពេញទឹកពេញតង់ខាងស្រីអត់ហ៊ានអាវចៃត្រូវបាញ់ទៅចូលពេញតាប់អត់ហ៊ានទៀតហ៎ហារថាអត់ខ្ញុំមិនដាច់ទេអាពីមុនមកហ្នឹងឯងបាញ់តាលេងមកត្រាំបាទហើយអាចទៅលេងទៅឯងទេវាពុនកូនហ្នឹងហៅមកហៅមកបានចូលវិចៃសិកាបាទហ្នឹងហើយដល់ដៃក៏មួយមួយត្រូវដែរអើយThank you.
ហើយចូលព្រះទីរួមតវៃមែនលក់ទៅជួបបានអើយ